ទួត្រលពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTubeជាទីមេត្រីបាទនៅក្នុងវេលាគណៈនិដាយឈ្មោះលោកអ្នកអត្ថបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាស្រស់ស្អាតខ្លាំងមកដល់កម្ពុជាភ្លាមបវរកញ្ញាចក្រវាឡាវបាទឆ្នាំ2023ក្រុងឈុតប្រពៃណីខ្មែរយ៉ាងសំសួន កាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2023កន្លងទៅបវរកញ្ញាចក្រវាឡាវឆ្នាំ2023នាងបាទផាម៉ៅបាទបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាដើម្បីចូលរួមកម្មវិធី Miss Universe Cambodia ឆ្នាំ2023វគ្គប្រដាច់ប្រត់ដែលនឹងធ្វើឡើងនាថ្ងៃទី7ខែកញ្ញាឆ្នាំ2023នេះ ជាមួយនឹងការធ្វើដំណើរមកកាន់ព្រះរាជាណាចក្រកម្ពុជាលើកដំបូងនេះឃើញថាស្រីស្រស់ផាម៉ៅពិតជារំភើបចិត្តនិងសប្បាយចិត្តរីករាយជាខ្លាំងលើសពីនោះគ្រាន់តែមកដល់កម្ពុជាភ្លាមបវរកញ្ញារូបនេះបានតែងគ្រឿងយ៉ាងស្រស់ស្អាតដោយស្លៀកនៅឈុតសម្លៀកបំពាក់ខ្មែរដើរកំសាន្តនៅតាមតំបន់ប្រវត្តិសាស្ត្រខ្មែរដូចជាព្រះបរមរាជវាំងនិងវត្តភ្នំជាដើម លើពីនោះស្រីស្រស់ផាម៉ៅក៏បានលើកសរសើរពីប្រទេសកម្ពុជាផងដែរថាជាប្រទេសដ៏ស្រស់ស្អាតមានរមណីយដ្ឋានគួរឲ្យចង់ទស្សនាជាពិសេសឈុតប្រពៃណីខ្មែរពិតជាស្រស់ស្អាតនិងប្រណិតខ្លាំងងាកទៅមើលអ្នកគាំទ្រវិស័យបវរកញ្ញាកម្ពុជាវិញក្រោយឃើញវត្តមានបវរកញ្ញាចក្រវាឡាវដែលជាភ្ញៀវមកលេងផ្ទះបែបនោះគេក៏គេឃើញថាមានការចូលទៅបញ្ចេញមតិស្វាគមន៍ព្រោងព្រាតផងដែរសម្រាប់អត្ថបទនៃកម្មៀនតែប៉ុណ្ណឹងស